អំបុកស្រូវថ្មីស្រីសំមរាំងទុកផ្លែឈើគ្រប់បុកទុកយកតែខ្ញុំបងចាំជួបអត់ទេពុតអាយភ្នំកន្លែងជួបជុំក្រំដើមពោជ្រៃបូនជាអ្នកមានស្រៀងខៀនស៊ីដែរពេលហៅព្រួយចេកសង់ក្រងថ្មីថ្មីពោផាដូនទៀងបងសូមថ្នមបីអលើស្រីក្រុងបាត់ដំបងអនពូនភ្នំខ្សាទីបងដើរកាច់ផ្កាយកមកបូជាអញធូបបានស្រងជានីសំជូតែស្រស់នួលអងព្រះអើយជួយផងសុំមើលបងណាំចិត្តបងជាប់ស្នេហ៍តែបូផាមួយចិនអូនសែនព្រួយរយខារយឆ្នាំសងកាន់ពីមអាយជួយកត់ចំណាំស្នេហ៍ខ្ញុំស្នេហ៍ចំជួបគ្នាជាគូមែនទេអីកុំអន់មីម៉ាយអូនអំបុកស្រូវថ្មីស្រីសំរាំងទុកផ្លែឈើគ្រប់មុខទុកយកតែខ្ញុំបងចាំជួបអត់ទេពុតអាយភ្នំកន្លែងជួបជុំក្រំដើមពោជ្រៃជាអ្នកមានស្រៀងខៀនស៊ីដែរពាក់អាវព្រួយចេកសង់ក្រងថ្មីថ្មីអូផាដូនទៀងបងសូមថ្នមបីអូនល្អលើស្រីក្រុងបាត់ដំបងអូនពូនភ្នំខ្សាច់ទីបងដើរកាច់ផ្កាយកមកបូជាអូនធូបបន់ស្រន់ជានីសុំជួយតែស្រស់នួលល្អព្រះអើយជួយផងកុំមើលបងណាំបងជាប់ស្នេហ៍តែបូផាមួយទ្រូងអូនសែនព្រួយរយខារយឆ្នាំសងកាន់ពីមអាយជួយកត់ចំណាំស្នេហ៍ខ្ញុំស្នេហ៍ចាំជួបគ្នាជាគូស្នេហ៍ខ្ញុំស្នេហ៍កាំជួបគ្នាជាគូបាទមិនទឹកស្មាតបាទមិនទឹកស្មាតចាបាទហើយកាយវិការហ្នឹងសំគ្នាទៀតណា